ព្រះយមតិទី3ណូបែលថ្មីថ្មែកាលានតានីណូវទិស្នាកាទូទៅរបស់អង្គការសហប្រជាជាតិក្រុងញូវយ៉កកាលាប្រតិភូចឹងបានថ្លែងសនកថាក្នុងកិច្ចប្រជុំចូលជែកណដណៅជាទូទៅនៃមហាសន្និបាតអង្គការសហប្រជាជាតិលើកទី77ហើយក៏បានធួរអត្ថបទនេះនិងមានវត្តមានក្នុងកិច្ចប្រជុំភាភុភាគីជាច្រើនផងដែរក្រៅពីនេះរដ្ឋមន្ត្រីការបរទេសចឹង បានជួបសំណេះសំណាលជាមួយរដ្ឋមន្ត្រីការបរទេសនាងតូតូខូត្រូនៃអង្គការអន្តរជាតិរាប់សិបរូបជាបន្តបន្ទាប់ឡាននិងឡាកិច្ចខំប្រឹងប្រែងការទូតមួយចំនួនដែលមានគោលបំណងបង្កើតសមាគមភាពនិងប្រមូលផ្ដុំគណនីអឯកភាពរួមបើមកពីម altham នៅភៀបនៅនោនិងភៀបប្រកបរបជាដែលមានតម្លៃដល់ពិភពលោកដែលមានភៀបរង្គលរង្គើនិងបម្រើបំរួលបច្ចុប្បន្ននេះ ជំងឺកូវីដ -19 នៅតែរីករាយនៅទូទាំងពិភពលោកនៅឡើយហើយពីនេះពេនៃភាពថមថយចុះនៃសន្តិការីពិភពលោកមានភាពកាន់តែធ្ងន់ធ្ងរក៏នៅជាវិបត្តិអ៊ុយក្រែនឡើងកម្ដៅជាបន្ទាប់មកតបព្រមទាំងបង្កឲ្យមានវិបត្តិផ្នែកធម្មពលនិងស្បៀងអាហារក្នុងបរិបទបែបនេះលោកវ៉ាងយីសមាជិកក្រុមប្រឹក្សាការឯកការដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិន បានថ្លែងសនកថាក្នុងពេលប្រជុំជជែកដណ្ដោលជាទូទៅនៃមហាសន្និមាតអង្ការសហប្រជាជាតិលឹកនេះដោយបានមហាញទៅកម្មិភពโลกឲ្យឃើញម្ដងទៀតនូវគណៈប្រតិភពនាមអភិបាលសកលនិងគណៈប្រតិភពនាមសន្តិសុខសកលដែលដឹកឡង់ដោយលោកប្រធានរដ្ឋចិនស៊ីពីងឲ្យមកដឹកឡង់នូវគណៈប្រតិភពរបស់ចិនចំនួន6ចំណ័យផលកើត្រូវមានសន្តិភាពតែមិនត្រូវធัวសង្គ្រាម ត្រូវមានការអភិវឌ្ឍតែកុំអោយមានភាពក្រៃក្រោត្រូវមកទូលាយតែមិនត្រូវបំបត្តិមុខត្រូវធัวគេសហប្របាការតែមិនត្រូវធัวបฏิบัติគ្នាត្រូវរួមសាមគ្គីគ្នាតែមិនត្រូវបែកបាក់គ្នាត្រូវមានយុទ្ធធម៌កុំធัวការគំរាមកំហែងបង្ខំបង្ខំនិងអនុតារាភិបនេះបានមហាងយ៉ាងច្បាស់ពលក៏ចំហូរជាកលការរបស់ប្រទេសជាតិ ក្នុងបញ្ហាអន្តរជាតិសំខាន់ៗមួយចំនួននឹងបានឆ្លោះបអង្ចងពីសម្ឡេងរួមរបស់ប្រទេសជាច្រើនដែលខາດនៅលើពិភពលោកក្នុងអំឡុងពេលមហាសន្និបាតអង្គការសហប្រជាជាតិលើកនេះរដ្ឋមន្ត្រីការបរទេសជិនបានជួបសន្និធិដែលឡាយពីគ្នាជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនិងរដ្ឋមន្ត្រីការបរទេសអ៊ុក្រាន ហើយបានចូលរួមគេប្រជុំថ្នាក់រដ្ឋមន្ត្រីកាបរទេសស្តីពីបញ្ហាអ៊ុក្រាននៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសចិនបានលើកឡើងថាអធិបតេយ្យភាពនិងបូរណភាពទឹកដីនៃប្រទេសនានាសូម្បីគួរទទួលការគ្រប់គ្រងតាមវត្ថុនិងកូកានៃធម្មនុញ្ញអង្គការសហប្រជាជាតិគួរទទួលបានការគោរពក្តីប្រយោជន៍បរំខំសន្តិសុខរបស់អង្គការសហប្រជាជាតិនៅមាត្រាភីកេនានា គួរតតួការយោជធុណៈក៏នៅជារាល់ការខឹកខំប្រឹងប្រែងណាមេដោស្រ័យបេមាតដោយសន្តិវិធីសើតែគួរតតួការគ្រប់គ្រងឲ្យបាអំពាវនីយឲ្យសម្មីភាកីរៀបចំកិច្ចសំណេះនិឡើងវែងក្នុងពេលឆាប់ឆាប់ដើម្បីមង្គួរអនុវត្តប្រៀបណានកាដាទនកម្មដោយឯកតោភាកីជាដ ாம் ក្នុងការជំរុនអភិវาสកលប្រតិចិនក៏បានជាវិធានការសំខាន់ផងដែរក្រុមអត្តមដេភៀបរបស់ភាកីចាំ គេប្រជុំថ្នាក់រដ្ឋមន្ត្រីស្នេយពីក្រមឹកគํานាប់ដបដាមអភិបាលសកលបានមកទัวដោយរលួនមភៈរបស់ប្រទេចជំនកលងកាន់តែច្រានឡើងច្រានឡើងបានប្រមូលផ្ដុំទៅជាកំពឡងដ៏ខ្លាំងក្លាសម្រាប់ជំរុញសន្តិភាពនៃការអភិវឌ្ឍរបស់ពិភពលោក